មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាថ្លែងការពារពីការជួយក្រុមហ៊ុនរបស់សហរដ្ឋអាមេរិកដើម្បីជួយបញ្ចប់បញ្ចូលរដ្ឋាភិបាលរបស់ខ្លួននោះថាមិនមែនជាតម្រងនៅឯអង្គរពុកលួយទេក៏ប៉ុន្តែវាជាការបើកផ្លូវដើម្បីជំរុញឲ្យមានតំណែងតំណងល្អរៀបរៀងកម្ពុជានឹងតាមរដ្ឋអាមេរិកឲ្យកាន់តែល្អប្រសើរឡើងជាពិសេសនឹងជួយម្កានធុរកិច្ចឲ្យកាន់តែល្អជាងមុន ក <San> ារបញ្ជាក់ចំហនៅពេលនេះរបស់មន្ត្រីរដ្ឋាភិបាលកម្ពុជាបានធ្វើឡើងក្រោយពីកាសែត Reuters បានស្រង់ឯកសាររបស់ក្រសួងយុត្តិធម៌สหรัฐអាមេរិកមួយច្បាស់ថាកម្ពុជាបានជួលក្រុមហ៊ុនមួយរបស់สหรัฐអាមេរិកដែលមានឈ្មោះថា A Kingham ដើម្បីជួយបញ្ជូនបញ្ជូនរដ្ឋាភិបាលអាមេរិកថាកម្ពុជាមានបញ្ហាអ្វីដោយការចោតប្រកាសពីពេលកន្លងមកទីក្រុមហ៊ុនច្បាប់នេះមានមូលដ្ឋាននៅវ៉ាស៊ីនតោន DC ប <Net> ្រធ <N> ានអង្គភិបាលណែនាំពីរដ្ឋាភិបាលលោកផៃស៊ីផានទទួស្គាល់ថាកម្ពុជាបិទជាបានជួលក្រុមហ៊ុនច្បាប់របស់សហរដ្ឋអាមេរិកនេះពិតមែនក៏ប៉ុន្តែលោកបញ្ជាក់ចំហថាការជួលនេះគឺធ្វើឡើងដោយត្រឹមត្រូវតាមនីតិវិធីនិងឆ្លងកាត់ការត្រួតពិនិត្យយ៉ាងម៉ត់ចត់ ល <named> ោកប៊ុនតោថាកម្ពុជានឹងទទួលបានផលប្រយោជន៍ច្រើនពីការជួលក្រុមហ៊ុនច្បាប់របស់សហរដ្ឋអាមេរិកនេះមិនតែប៉ុណ្ណោះលោកថាការចំណេញនេះនឹងនាំឲ្យកម្ពុជាអាចប្រគល់ប្រជែងដោយធ្វើភាពគ្នាជាមួយនឹងបណ្ដាប្រទេសជិតខាងផងដែរលើជាងជីញវិណិជ្ជកម្មខ្ញុំគំរតាមទៅដល់ថាយើងមានចកកិច្ចសន្យាជាមួយនឹង Lobby Group ក្រុមហ៊ុន Lobby Group នៅសហរដ្ឋអាមេរិកថានឹងគឺ ក <kung government> <sharpic> ៏ប្រកាសបន្តែឈ្មោះក្រមហ៊ុនអីខ្ញុំអត់ស្គាល់ទេអត់បានចាត់មើលទេណាហើយរីឯសារៈប្រយោជន៍ដែលយើងធ្វើគឺការពង្រឹងការយល់ដឹងរវាងកសារដ្ឋវិច្ឆិកនៅកម្ពុជាណាហើយគោលបំណងធំគឺអញ្ចឹងឯងកាសែត Reuters បានចុះផ្សាយកាលពីថ្ងៃទី25ខែមករាឆ្នាំ2022ដោយត្រង់យកឯកសារនៃកិច្ចសន្យាដែលត្រូវបានក្រសួងយុទ្ធសាស្ត្រសាធារណរដ្ឋអាមេរិកលៀត្រដាងអំពីទុំហុំទឹកប្រាកនៃការជួលពីភីគីកាម្ពុជា បៃតលើរបាយការណ៍នេះរដ្ឋាភិបាលកម្ពុជាបានជួលក្រុមហ៊ុនច្បាប់មួយរបស់សហរដ្ឋអាមេរិកដែលមានឈ្មោះថា Akinkam ដើម្បីបញ្ជូនបញ្ជូនរដ្ឋាភិបាលអាមេរិកក្នុងរយៈពេលមួយឆ្នាំក្នុងតម្លៃ720000ដុល្លារអាមេរិកយោងតាមទីភ្នាក់ងារសារព័ត៌មាន Reuters ដដែលក្រុមហ៊ុនច្បាប់ Akinkam ដែលរដ្ឋាភិបាលកម្ពុជាបានជួលឲ្យជួយបញ្ជូនបញ្ជូននេះក៏រាប់បញ្ជូលក្រុមការងារអតីតប្រសាទឯតវិមានប្រធានាធិបតីក្នុងសម័យរដ្ឋបាលរបស់លោកបារៈឧបមាផងដែរ ព្រុភពដដែលបន្តទៀតថាក្រុមហ៊ុនច្បាប់ខាងលើនេះបានបង្ហាញក្នុងកិច្ចព្រមព្រៀងរបស់ខ្លួនជាមួយនឹងកម្ពុជាថាអាគីងហ្គាមនឹងធ្វើកិច្ចការងារដើម្បីរក្សាតំណែងតំណងបើកចំហក្នុងការធានាបានន័យថាដែលមានតੌលិយ្យភាពបន្ថែមទៀតជុំវិញតំណែងកម្ពុជាអាមេរិកដ៏សំខាន់យ៉ាងនេះក្តីលោកផៃស៊ីផានអង្កថាករណីនេះមើលទៅហាក់ដូចជាថ្មីណាស់សម្រាប់កម្ពុជាក៏ប៉ុន្តែបណ្ដាប្រទេសនៅជុំវិញពិភពលោកកេះបានអនុវត្តបែបនេះមុនកម្ពុជាទៅទៀត លោកបានតាមថាប្រហែលដូចគ្នាហើយបានជាប្រទេសមួយចំនួនរອບទាំងនៅក្នុងតំបន់នឹងពិភពលោកផង គេមានភាពជឿនលឿននឹងជោគជ័យទាំងផ្នែកពាណិជ្ជកម្មនឹងនយោបាយបើធៀបនឹងកម្ពុជាមិនមែនជាការខាតប្រយោជន៍ទេពីព្រោះអា lobby group នេះនៅសហរដ្ឋអាមេរិកហ្នឹងប្រទេសជាជ្រឿនសូម្បីតែប្រទេសវៀតណាមដែលកាន់របបគមរីក៏គេមាន lobby group សម្រាប់ឲ្យរដ្ឋាភិបាលអាមេរិកយល់អំពីប្រទេសបតរៗគេបើលោកប៉ិចពិសេសនយោបាយប្រជាធិបតេយ្យអង្គការដំណម្លាភីបកម្ពុជាក៏ឯកភាពដែលថាការជួលក្រុមហ៊ុនច្បាប់របស់សហរដ្ឋអាមេរិកនេះមិនមែនជាតម្រងនៃអំពើពុកទេ lui ប្រសិនបើការជួលនេះប្រព្រឹត្តទៅដើម្បីផលប្រយោជន៍ជាតិក៏ប៉ុន្តែរឿងដែលសំខាន់នឹងចាំបាច់វាថត់នៅត្រង់គូលបំណងនៃការជួលទៅវិញទេថាតើការជួលក្រុមហ៊ុនច្បាប់នេះបម្រើក្នុងន័យបែបណានោះទៅជាបញ្ហាអញ្ចឹងសំខាន់លើគោលបំណងនៃការធ្វើ lobby ហ្នឹងឯងបើសិនជាយើង lobby ដើម្បីប្រយោជន៍ជាតិអាហ្នឹងមិនមែនជារឿងខុសអីទេប៉ុន្តែបើសិនជាយើង lobby ឲ្យប៉ះពាល់ដល់ប្រយោជន៍សាធារណៈវិញអាហ្នឹងជាសំណួរហើយជាកណៈភៀមមួយដែរ អ្នកដែលធ្វើនឹងត្រូវទូក៏ត្រូវជាពួរមុខជាបរដ្ឋនឹងឯង។បើទោះជាលោកឯកភិបាលថាការជួលក្រុមហ៊ុនបរទេសនេះជារឿងត្រឹមត្រូវក៏ដោយចុះក៏ប៉ុន្តែលោកពេជ្រពិសីយល់ឃើញថាថាត់ក្នុងស្ថានភាពកម្ពុជាកំពុងតែក្រីក្របែបនេះរដ្ឋាភិបាលគួរប្រប្រាស sạch ប្រាក់ដែលមាននេះសម្រាប់ការអភិវឌ្ឍប្រទេសវិញប្រសើរជាង។ការជួលក្រុមហ៊ុនមកជុំបញ្ចូលចងក្រោយមួយនេះត្រូវបានអ្នកតាមដានด้านសង្គមមើលឃើញថាធ្វើឡើងគណៈសហរដ្ឋអាមេរិកបានប្រកាសពីការពិនិត្យឡើងវិញពីការធ្វើពាណិជ្ជកម្មរបស់កម្ពុជា។ ការនាំចេញរបស់កម្ពុជាទៅសហរដ្ឋអាមេរិកមានប្រមាណជាង43%ក្នុងរយៈពេល9ខែដំបូងនៃឆ្នាំ2021តួលេខនេះមានការកើនឡើងបើធៀបក្នុងរយៈពេលដូចគ្នាការປີឆ្នាំ2020ដែលមានប្រមាណ37%ខណៈឆ្នាំ2019ការនាំចេញរបស់កម្ពុជាទៅសហរដ្ឋអាមេរិកមានប្រមាណតែ32%ប៉ុណ្ណោះ កាលពីឆ្នាំ2019កម្ពុជាក៏ធ្លាប់បានចំណាយថាវិការជា1លានដុល្លារអាមេរិកដែរលើការចំណាយជួលក្រុមហ៊ុនដើម្បីបញ្ចុះបញ្ចូលមួយរបស់សហរដ្ឋអាមេរិក